ក្រោយបន្ទាប់ពីទីក្រុងសៃហ្គុងបានធ្លាក់នៅខែមេសាឆ្នាំ1975វៀតណាមខាងជើងនិងវៀតណាមខាងត្បូងត្រូវបានបង្រួមគ្នាទៅជាប្រទេសតែមួយវិញដែលคล้ายទៅជារបបកុម្មុយនីសផ្ដាច់ការក្រោមឈ្មោះថាសាធារណរដ្ឋសង្គមនិយមវៀតណាមឥឡូវនេះជិត40ឆ្នាំក្រោយមកជាផ្លូវការទីក្រុងហាណូយចាត់ទុករបបនយោបាយនៃប្រទេសខ្លួនថាជាលទ្ធិប្រជាធិបតេយ្យដឹកនាំដោយគណៈបកតែមួយនោះគឺគណៈបកកុម្មុយនីសវៀតណាមរដ្ឋាភិបាលបញ្យល់ថាខ្លួនកំពុងប្រឹងប្រែងធ្វើឲ្យលទ្ធិប្រជាធិបតេយ្យរីកចម្រើនសន្សឹមទៅមុខដោយសន្តិវិធីនៅក្នុងនេះអាជ្ញាធរអះអាងថានៅពេលបោះឆ្នោតសភាម្ដងតែងតែមានតំណាងរាស្ត្រមួយចំនួនដែលមិនមែនចេញមកពីជួរគណៈបកកុម្មុយនីសជាស្ដែងវាមានអញ្ចឹងមែនបេក្ខជនមិនមែនកុម្មុយនីសក្នុងពេលបោះឆ្នោតឆ្នាំ2007ក៏ដូចក្នុងពេលបោះឆ្នោតឆ្នាំ2011កន្លងទៅថ្មីនេះដែរក៏ប៉ុន្តែការពិតទាំងស្រុងវាមិនដូចមាត់រដ្ឋាភិបាលនិយាយនោះឡើយអ្នកដែលមិនមែនកុម្មុយនីសអាចឈរឈ្មោះបោះឆ្នោតបានលុះត្រាតែអ្នកនោះជាបេក្ខជនឯងគ្មានអង្គការនយោបាយសង្គមឬសាសនានៅពីក្រោយយ៉ាប់ជាងនេះទៅទៀតបេក្ខភាពនៃបណ្ដាជនឯករាជ្យទាំងអស់នោះត្រូវឆ្លងកាត់មុខអាជ្ញាធរមូលដ្ឋានរួចហើយមុខអាជ្ញាធរថ្នាក់ជាតិជាទូទៅបេក្ខភាពច្រើនសន្ធឹកសន្ធាប់ណាស់ត្រូវបានច្រានចោលក្រោមលេសថាជាការគំរាមកំហែងដល់សណ្ដាប់ធ្នាប់សាធារណៈក្រោមលេសថាជាការគំរាមកំហែងសណ្ដាប់ធ្នាប់សាធារណៈអាជ្ញាធរវៀតណាមចាប់សកម្មជនប្រជាធិបតេយ្យនិងសកម្មជនសិទ្ធិមនុស្សញាត់បញ្ជូលគុកធ្វើទុកបុកម្នេញទៅលើជនជាតិភាគតិចទៅលើប្រមុខពុទ្ធសាសនានិងប្រមុខគ្រឹស្តសាសនាមិនត្រឹមតែគ្មានសេរីភាពសាសនាប៉ុណ្ណោះទេសូម្បីតែសេរីភាពសារព័ត៌មានក៏គ្មានដែរជាក់ស្ដែងនៅក្នុងរបាយការណ៍ឆ្នាំ2008របស់ខ្លួនអង្គការអ្នកសារព័ត៌មានគ្មានព្រំដែនបានសរសេរជាអាថានគរបាលនយោបាយនៅវៀតណាមបានចាត់វិធានការប្រឆាំងនឹងការបោះពុម្ពផ្សាយផ្សេងរបស់ពួកអ្នកជំទាស់អ្នកកាសែតម្នាក់និងពួកអ្នកសរសេរអត្ថបទប្រឆាំងនឹងរដ្ឋាភិបាលតាមអ៊ីនធឺណិតចំនួនជាង10នាក់ត្រូវបានកាត់ទោសឲ្យជាប់ពន្ធនាគារហើយអ្នកកាសែតបារាំងម្នាក់ធ្វើការឲ្យវិទ្យុប្រឆាំងមួយត្រូវបានចាប់ខ្លួនក្នុងបទភេរវកម្មនិយាយរួមប្រព័ន្ធនយោបាយនៃប្រទេសវៀតណាមមានមូលដ្ឋាននៅលើអំណាចនៃបកកុម្មុយនីសគឺគណៈកម្មាធិការមជ្ឈិមនិងការិយាល័យនយោបាយនៃបកជាអ្នកអនុម័តរាល់សេចក្តីសម្រេចចិត្តសំខាន់បកកុម្មុយនីសវៀតណាមមានវត្តមាននៅគ្រប់ជាន់ថ្នាក់និងគ្រប់ទីកន្លែងពីរដ្ឋបាលជាតិនិងមូលដ្ឋានពីកងទ័ពនិងនគរបាលរហូតទៅដល់សាលារៀននិងសហគ្រាសរដ្ឋឬឯកជនផ្ទុយទៅវិញនៅលើវិស័យសេដ្ឋកិច្ចវៀតណាមយកតម្រាប់តាមចិនដោយបានបោះបង់ចោលសេដ្ឋកិច្ចផែនការបែរទៅរកសេដ្ឋកិច្ចទីផ្សារនិងបើកចំហប្រទេសដើម្បីទទួលវិនិយោគបរទេសថ្នាក់ដឹកនាំវៀតណាមបានផ្ដើមធ្វើសេរីកម្មសេដ្ឋកិច្ចនៅឆ្នាំ1986កាលនោះទីក្រុងហាណូយបានអនុម័តច្បាប់មួយចំនួនបានអនុញ្ញាតឲ្យមានវិនិយោគបរទេសជាលើកទី1បង្អស់គឺជាការផ្ដើមឡើងនៃនយោបាយដោយមួយដែលគេអាចបកប្រែថាជាកំណែទម្រង់ឬការផ្លាស់ប្ដូរឲ្យបានប្រសើរឡើងស្រដៀងគ្នានឹងពាក្យពេរិស្ត្រួយកានៅសហភាពសូវៀតសម័យលោក Gorbachev ដែរក្រោយមកទៀតនៅឆ្នាំ1991ថ្នាក់ដឹកនាំវៀតណាមបានផ្ដើមធ្វើសេរីកម្មនៅលើវិស័យកសិកម្មដីធ្លីលែងជាកម្មសិទ្ធិរបស់សមូហភាពរដ្ឋាភិបាលទទួលស្គាល់វិស័យឯកជននិងធ្វើកំណែទម្រង់ក្រុមហ៊ុនរដ្ឋនយោបាយដោយមួយបាននាំមកយ៉ាងលឿនរហ័សនៅលទ្ធផលល្អហួសការស្មាននិងគួរឲ្យភ្ញាក់ផ្អើលជាទីបំផុតនៅចុងទសវត្សរ៍ទី90វៀតណាមដែលជាប្រទេសក្រគ្មានអង្គរច្រកឆ្នាំងបានក្លាយជាប្រទេសលក់អង្គរចេញទៅក្រៅលំដាប់ថ្នាក់លេខ1នៅក្នុងពិភពលោកនៅឆ្នាំ1995វៀតណាមក្លាយជាសមាជិកនៃអាស៊ាន
មានទំនាក់ទំនងទូតឡើងវិញជាមួយសហរដ្ឋអាមេរិកដែលបានសម្រេចឈប់ដាក់ទណ្ឌកម្មសេដ្ឋកិច្ចទៅលើប្រទេសអតីតគូសត្រូវមួយនេះរបស់ខ្លួននៅឆ្នាំ1994ជាការពិតណាស់ដែលថាសេរីកម្មសេដ្ឋកិច្ចនៅវៀតណាមមិនបាននាំមកទន្ទឹមគ្នានៅប្រជាធិបតេយ្យយុបនីយកម្មនៃប្រទេសក៏ប៉ុន្តែក្រុមអ្នកសង្កេតការណ៍អះអាងថាសប្តាហ៍ថ្ងៃនៅផ្ទៃក្នុងគណៈបកកុម្មុយនីសវៀតណាមមានការតស៊ូមតិយ៉ាងផុសផុលជុំវិញប្រធានរឿងពីរប្រធានរឿងទី1គឺការចាំបាច់ក្នុងការបង្កើតឲ្យមានអង្គការមួយចំនួនដែលមិនអាស្រ័យនឹងបកកុម្មុយនីសដូចយ៉ាងអង្គការប្រយុទ្ធប្រឆាំងនឹងអំពើពុករលួយជាដើមគោលដៅគឺធ្វើយ៉ាងណាដើម្បីឲ្យមានបណ្ដាស្ថាប័នឯករាជ្យដែលអាចទប់ទល់កម្លាំងខ្លាំងជ្រុលរបស់គណៈបកកុម្មុយនីសពីព្រោះពិភពលោកដែលផ្លាស់ប្ដូរទាមទារឲ្យមានការផ្លាស់ប្ដូរដែរនៅក្នុងប្រទេសវៀតណាមប្រធានរឿងទី2នៃការតស៊ូមតិនៅក្នុងផ្ទៃក្នុងបកកុម្មុយនីសវៀតណាមសប្តាហ៍ថ្ងៃគឺការរៀបចំឲ្យមានតុល្យភាពល្អរវាងចរន្តពួកកុម្មុយនីសខាងត្បូងនិងចរន្តពួកកុម្មុយនីសខាងជើងគូបញ្ជាក់ថានៅឆ្នាំ1975ក្រោយពីដែលទីក្រុងសៃហ្គងបានធ្លាក់ពួកកុម្មុយនីសដែលបានបង្កប់ខ្លួននៅវៀតណាមខាងត្បូងបាក់កម្លាំងទន់ខ្សោយខ្លាំងមូលហេតុទី1គឺបណ្ដាលមកពីក្នុងចន្លោះឆ្នាំ1968និងឆ្នាំ1975ពួកកុម្មុយនីសបង្កប់ខ្លួននៅវៀតណាមខាងត្បូងបានស្លាប់អស់ច្រើនហើយមូលហេតុទី2គឺបណ្ដាលមកពីការបង្រួបបង្រួមយ៉ាងលឿនរហ័សវៀតណាមខាងត្បូងនិងវៀតណាមខាងជើងទៅជាប្រទេសតែមួយនិងការលាតសន្ធឹងរបៀបគ្រប់គ្រងប្រទេសតាមបែបកុម្មុយនីសពីខាងជើងមកខាងត្បូងធ្វើឲ្យចរន្តពួកកុម្មុយនីសខាងជើងមានឥទ្ធិពលខ្លាំងជាងចរន្តពួកកុម្មុយនីសខាងត្បូងក៏ប៉ុន្តែនៅដើមសតវត្សទី21នេះសេដ្ឋកិច្ចមានតម្លៃជាងមនោគមវិជ្ជាបានន័យថាតំបន់ប៉ែកខាងត្បូងជាពិសេសទីក្រុងសៃហ្គងដែលជាក្បាលម៉ាស៊ីនសេដ្ឋកិច្ចកំពុងស្គាល់ការអភិវឌ្ឍលឿនជាងតំបន់ប៉ែកខាងជើងជាហេតុធ្វើឲ្យចរន្តពួកកុម្មុយនីសខាងត្បូងមានទឹកមាត់ប្រៃឡើងវិញលើពីនេះទៅទៀតប្រជាជនវៀតណាមនៅបរទេសកូនចៅរបស់ជនភៀសខ្លួន Boat People ដែលបានរៀនសូត្រនៅអាមេរិកឬនៅអឺរ៉ុបត្រឡប់ចូលមកក្នុងមាតុប្រទេសវិញជាពិសេសមករស់នៅទីក្រុងសៃហ្គងនិងរកស៊ីមានបានคล้ายជាតួអង្គសេដ្ឋកិច្ចសំខាន់ដែលពីអំណេះតទៅគណៈបកកុម្មុយនីសវៀតណាមត្រូវតែយកចិត្តទុកដាក់